បាទជំរាបសួរមកបងប្អូនគ្នាស្វាគមន៍សាច់ថ្មីមកកាន់ Channel YouTube Eat and Cooking ម្ដងទៀតហើយបាទរឿងបាត់មុខម៉ាយាឥឡូវរឿងរវល់ដែរបាទថ្ងៃហ្នឹងបាននេះយើងកដោអាំងកំពងច្រឡំកដោកំពងនេះកដោកំពងហើយថ្ងៃនេះយើងបានអានេះតាសមានដៃគូរបស់យើងមកមួយទៀតហើយរឿងបកែញ៉ាំបានណាបាទញ៉ាំអានេះពេញប៉ោះត្រប់យើងមានពោតបារាំងមានជីជីណាសាឡាត់អីចឹងណាហើយនេះម្ទេសរបស់យើងនេះជាតិអីនេះហើយនេះយើងមាននេះប្រហុកច្រាំរបស់យើងដល់ជាតិតោះចង់ដឹងយ៉ាងម៉េចដែរយើងភ្លក់ទាំងអស់គ្នាសិនណានេះដាក់មួយសិនមកបងប្អូននេះបងប្អូននេះបាយនឹងខាងមុខពេញប៉ះចៃម្ដងឥឡូវកុំមកសាច់ជាមួយអើញ៉ាំមកសាច់គេอ
ជាតិអត់ចាពោតប្រាំងខ្ចីអស់ស្រួយហ្នឹងស្អកមកគឺមកហើហើហើអ
អូខេបងប្អូនទាំងគ្នាវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងជាចុងក្រោយសូមអរគុណទៅដល់បងប្អូនដែលបានតាមដានទស្សនាវីដេអូមួយនេះបើសិនជាចូលចិត្តសូមកុំភ្លេចជួយចុច Like Subscribe លើឆាណែល YouTube ខ្ញុំអ្នកមួយផងបាទអរគុណបាយបាយ